ខ្ញុំដេញថតដាំឲ្យមើលកាត់ក្បាលលើយ៉ាងហើយយើងស្រាយអាថង់ស្រាយអាខ្សែនឹងចេញមកយើងបកអាខាងលើនឹងតិចតិចថ្នមថ្នមមកព្រោះយើងបកថ្នមថ្នមមកកុំឲ្យព្រោះវាអត់នេះទេបកចឹងមកបកចឹងមកហើយដាក់ដាំរៀងដាំផ្ដេកចឹងណាបងដាំដាំរៀងអញ្ចឹងមកដាក់រៀងទិសទៅណាក៏បានដែរបើបើបងបងឲ្យធ្វើរងដែងទៅលិចទៅកើតបងឲ្យដាក់ ដាក់អា ត្រេតដាក់អាខាងត្រេតនេះមកខាងលិចមកអាត្រេតខាងលិចនេះមកដល់ពេលនេះពលឺថ្ងៃមកវាប៉ះចំទៅនេះអញ្ចឹងប្រឡូកវាឡើងតាមណែបើសិនជាបងធ្វើរងលិចកើតណាហើយបើធ្វើរងជើងត្បូងដាក់តាណាក៏បានដែរបងរៀងឲ្យរៀងតន្រេតហាក់ផែប៉ុណ្ណឹងបងតន្រេតបើមែននេះត្រង់ដល់តន្រេតអញ្ចឹងមើលផ្សាយទៀតញាប់ទៀតកុំលោយូរពេកវីដេអូឲ្យវែងបកអញ្ចឹងមកបកអញ្ចឹងមកដាក់រេតអញ្ចឹងរឿងដាំតរេតអញ្ចឹងតិចមក កុំដាំត្រង់ដាំទៅទេ ដាំកុំត្រង់ពេកបើត្រង់ពេកវាអត់ដុះស្អាតទេបើតរេតឲ្យតែរៀងតរេតបន្តិចដល់ដុះស្អាតដែរមើលអានេះដុះស្អាតមើលយល់មើលនេះខ្ញុំដាំនេះនេះខ្ញុំដាំតរេតអញ្ចឹងពេលនេះដល់ពេលដុះដុះច្រើនកន្លែងមួយមួយកណូគោដឹកនេះដុះច្រើនដើមតែបើយើងដាំត្រង់អត់សូវដុះច្រើនទេបាយមើលត្រង់នេះមើលត្រង់អត់សូវដុះហើយគេនេះដុះ1 2 3ឯងមិនដឹងទេហើយបើយើងដុះដាំតន្រេនចេះតន្រេនចេះវាដុះច្រើនដុះច្រើនអាដំណាំនេះបើយើងបានដុះដើមច្រើនបានត្រួយច្រើនណាបង OK បង OK បងដាំដាំមិញនេះអានេះពេលខ្ញុំកាត់ផ្ញើភ្ញៀវហើយខ្ញុំទុកកន្លែងនេះដាំសម្រាប់ពិសោធន៍មើលអញ្ចឹងថាដែលភ្ញៀវដែលយកទៅហ្នឹងដាំតាណាគ្នាហ្នឹងអាចដុះបានបណ្ណាបណ្ណាអញ្ចឹងណាហ្នឹងអានេះខ្ញុំផ្ញើទៅ3កន្លែងខ្ញុំដាំ3គុំដែរ OK អរគុណច្រើនអរគុណច្រើន។